ខ្លាំងក្រៃឆាន់ពេញបរមីចោចាក់អត់តរីស្ទឹងត្រង់កោសនាចំរានវត្តនីរៀនសូវិជ្ជាស្វាឈីអង្សានិស័យក្លាហានឈាមនិងប្រយុទ្ធអង្អាចមុតពោពេញប្រាជ្ញាដែលជូនសែនប្រៀបដូចទេវតាអ្នកសង្គ្រោះស្ដាជាតិកម្ពុជាសិទ្ធត្រីខ្លោផ្លាច់អំណាចបារមីតែងឈ្នះជោគជ័យគ្រប់ពេលវេលាប្រជាតខេមរាបន្តដំណៃប្រធានព្រឹទ្ធសភាស្វិតស្វាញឥនរីចូលពីងភៀងសាប្រយោជន៍ឈ្មោះសម្រាប់ផ្លាតកាជួយរីករដ្ឋានីអណត្តត្រីខ្លោផ្លាច់អំណាចបារមីតែងឈ្នះជោគជ័យគ្រប់ពេលវេលាអដិននាយរដ្ឋមន្ត្រីលះបង់បោជាពេញមួយជនមីប្រជាតខេមរាបន្តដំណែងប្រធានព្រឹទ្ធសភាស្វិតស្វាញឥនរីចូលពីងភៀងសាប្រយោជន៍ឈ្មោះសម្រាប់ផ្លាតកាជួយរីករដ្ឋានីអាណា